ពិតជាអស្ចារ្យខ្លាំងណាស់ខ្សែរាជវង្សមួយអង្គដែលជាបងប្អូនជីដូនមួយរបស់ព្រះនាងតូចនរោត្តមចេណាឈ្នះបានមេដាយមាសពីការប្រកួតកីឡាជិះសេះក្នុងវិស័យសិល្បៈត្រូវបានគេមើលឃើញថាព្រះនាងតូចនរោត្តមចេណាដែលជាសមាជិកនៃព្រះរាជវង្សសានវង្សកម្ពុជាកំពុងតែក្តោបបានទីផ្សារយ៉ាងខ្លាំងក្លាពិសេសព្រះនាងកំពុងតែធ្វើឲ្យពិភពលោកមានការចាប់អារម្មណ៍ទៅលើទេពកោសលផ្នែកសិល្បៈរបស់ព្រះនាងរហូតមានការចុះផ្សាយនៅលើបណ្ដាសារព័ត៌មានធំធំនៅលើពិភពលោកអំពីភាពអស្ចារ្យរបស់ព្រះនាងតូចនរោត្តមចេណាពិសេសព្រះនាងតែងតែមានវត្តមាននៅលើឆាកអន្តរជាតិសម្រាប់ការសម្ដែងនៅសិល្បៈទស្សនីយភាពនិងការសម្ដែងរបាំបុរាណផងដែរងាកមកវិស័យកីឡាវិញព្រះនាងនរោត្តមអមិតាក៏កំពុងត្រូវបានមហាជនចាប់អារម្មណ៍ជាខ្លាំងផងដែរព្រះនាងនរោត្តមអមិតាទ្រង់មានរូបសម្រស់ស្រស់សោភីពោលគឺស្រស់ស្អាតម្យ៉ាងម្នាក់ពីព្រះនាងតូចចេណាអ្វីដែលអស្ចារ្យនោះគឺទ្រង់ពិតជាវីរនារីក្លាហានធ្វើឲ្យមហាជនកាន់តែស្ញប់ស្ញែងចំពោះទ្រង់ជាខ្លាំងទៅលើសមត្ថភាពរបស់ព្រះនាងលើវិស័យកីឡាជាក់ស្ដែងថ្មីនេះទ្រង់បានដណ្ដើមមេដាយមាសពីការប្រកួតកីឡា FEI ស៊ីយុត Cup លើកទី1ដែលមានការចូលរួមជាច្រើនប្រទេសជាការពិតតាមរយៈការប្រកួតកីឡាប្រណាំងសេះនេះផងដែរឃើញថាក៏មានវត្តមានបងប្អូនជីដូនមួយព្រះនាងតូចនរោត្តមចេណាគឺព្រះនាងនរោត្តមអមិតាដោយក្នុងការប្រកួតនេះដែរព្រះនាងអមិតាដែលតំណាងឲ្យកម្ពុជាទទួលបានចំណាត់ថ្នាក់លេខ1ហ្វីលីពីនទទួលបានចំណាត់ថ្នាក់លេខ2និងប្រទេសថៃដែលជាម្ចាស់ផ្ទះទទួលបានចំណាត់ថ្នាក់លេខ3តាមរយៈផេកផ្លូវការរបស់ព្រះនាងតូចនរោត្តមចេណាបានបង្ហោះអបអរសាទរដល់ត្រង់ថាពិតជាពិសេសមែនបងប្អូនជីដូនមួយខ្ញុំព្រះនាងនរោត្តមអមិតាឈ្នះមេដាយមាសពីកីឡា FEI ស៊ីយុត Cup លើកទី1បងប្អូនជីដូនមួយដ៏អស្ចារ្យរបស់ខ្ញុំនរោត្តមអមិតាដែលបានធ្វើឲ្យកម្ពុជាមានមោទនភាពតាមរយៈការឈ្នះមេដាយជាមួយនឹងក្រុមរបស់គាត់ក្នុងការប្រកួតកីឡា FEI ស៊ីយុត Cup លើកទី1លើការជិះសេះដោយមានការចូលរួមពីបណ្ដាប្រទេសអាស៊ីអាគ្នេយ៍ចំនួន6ប្រទេសមានថៃជាម្ចាស់ផ្ទះហើយមានកម្ពុជាហ្វីលីពីនសិង្ហបុរីម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងមីយ៉ាន់ម៉ាអ្វីដែលពិសេសនោះម្ចាស់បងអមិតាចូលរួមប្រកួតដោយមិនប្រើសេះផ្ទាល់ខ្លួនគឺសេះដែលគេបានរៀបចំឲ្យស្របពេលដែលកីឡាករកីឡាករនីនៃប្រទេសផ្សេងៗប្រើប្រាស់សេះផ្ទាល់ខ្លួនទាំងអស់នេះជារឿងដ៏ពិបាកមួយតែផ្ទុយទៅវិញម្ចាស់បងនៅតែទទួលបាននៅជ័យជំនះហើយបានទទួលចំណាត់ថ្នាក់លេខ1ថែមទៀតផងនៅថ្ងៃទី27ខែតុលាខាងមុខនេះម្ចាស់បងអមិតានឹងមានការប្រកួតប្រជែងការជិះសេះលើវិញ្ញាសាទោលដោយទទួលយកការប្រកួតប្រជែងថ្មីមួយទៀតសូមពុកម៉ែបងប្អូនចូលរួមគាំទ្រគាត់ទាំងអស់គ្នានិងសូមជូនពរឲ្យគាត់ជួបតែសំណាងល្អក្នុងនាមជាតំណាងឲ្យប្រទេសកម្ពុជាយើងគួរបញ្ជាក់ដែរថាក្រោយឈ្នះមេដាយមាសទទួលបានសមិទ្ធផលដ៏វិសេសវិសាលមួយនេះបងប្អូនប្រជាពលរដ្ឋកម្ពុជាជាច្រើនបានសម្ដែងនូវការស្ញប់ស្ញែងចំពោះទ្រង់ជាអណែកពីការខិតខំរបស់ព្រះនាងដណ្ដើមបានមេដាយមាស